សួស្តីបងប្អូនថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតហើយជាមួយនឹង Dina's Kitchen ខ្ញុំចង់មកបង្ហាញបងប្អូនពីរបៀបធ្វើនំម្យ៉ាងដែលមានឈ្មោះថានំពងទា Cheddar Cheese នំហ្នឹងដែលខ្ញុំហៅវាថា Cheddar Cheese មកពីខ្ញុំយក cheese ដែលមានឈ្មោះថា Cheddar ហ្នឹងមកធ្វើអញ្ចឹងបើបងប្អូនចង់ដឹងទៅតាមដានពីវិធីធ្វើជាមួយខ្ញុំទាំងអស់គ្នាជាដំបូងយើងត្រូវមានពងទាចំនួន7គ្រាប់ជាបន្ទាប់យើងត្រូវគោះពងទាសនិងពងទាក្រហមដាក់ផ្សេងគ្នាយើងទុកពងទាពណ៌សមួយដោយឡែកសិនជាបន្ទាប់យើងត្រូវដាក់ស្ករសចំនួន140ក្រាមចូលក្នុងពងទាពណ៌ក្រហមបន្ទាប់យើងត្រូវតែវាយពងទាពណ៌ក្រហមជាមួយនឹងស្ករសឲ្យសព្វរហូតទាល់តែវាទៅជាពណ៌លឿងស្រាលប្រេងឆាចំនួន120ក្រាមទឹកក្លិនវ៉ានីឡាចំនួន5ក្រាមទឹកចំនួន160ក្រាមយើងត្រូវតែកូរគ្រឿងផ្សំទាំងអស់ឲ្យចូលសព្វបានល្អជាបន្ទាប់យើងត្រូវតែមានកូនកត្រងហើយយើងដាក់ម្សៅមីចំនួន220ក្រាមbaking powder ចំនួន10ក្រាមអំបិលចំនួន5ក្រាមយើងត្រូវតែរែងរបៀបនេះដើម្បីឲ្យម្សៅរបស់យើងចេញមកម៉ដ្ឋល្អជាបន្ទាប់យើងត្រូវតែយក cheddar cheese មកឈូសជាសរសៃតូចៗរបៀបនេះចំនួន120ក្រាមកូរវាឲ្យសព្វជាមួយនឹងម្សៅម្សៅរបស់យើងបានកូរសព្វរួចហើយអញ្ចឹងយើងទុកវាមួយឡែកសិនឥឡូវយើងត្រូវតែមកវាយពងទាពណ៌សតែជាដំបូងយើងត្រូវដាក់ទឹកក្រូចឆ្មាចំនួន5ក្រាមចូលត្រូវប្រើកម្លាំងម៉ាស៊ីនហ្នឹងណាពីដំបូងខ្ញុំប្រើកម្លាំងវាតិចបានហើយបន្ទាប់មកយើងដាក់កម្លាំងខ្លាំងទៅរហូតហ្មងរយៈពេល8នាទី10នាទីអីទៅបានវាខាប់ល្អហើយសម្រាប់ពីវិធីវាយពងទាពណ៌សបងប្អូនត្រូវតែប្រយ័ត្នណាព្រោះថារាល់ដងពេលដែលខ្ញុំធ្វើនំខ្ញុំដាក់ពងទាពណ៌សហ្នឹងតែបន្តិចទេប៉ុន្តែលើកនេះខ្ញុំប្រើពងទាពណ៌សរហូតដល់7គ្រាប់អញ្ចឹងគឺថាវាច្រើនពេលដែលយើងវាយវាយើងត្រូវការពេលយូរដើម្បីឲ្យវាឡើងដូចថាខាប់ល្អកំឡុងពេលដែលយើងកំពុងតែវាយពងទាពណ៌សយើងត្រូវតែដាក់ស្ករសចំនួន140ក្រាមចូលប៉ុន្តែយើងដាក់ម្ដងបន្តិចសិនបន្ទាប់ពីយើងវាយពងទាពណ៌សរបស់យើងរួចយើងត្រូវតែលើកកធុននឹងផ្កាប់ណាបើវាខាប់ល្អគឺវាអត់ធ្លាក់មកទេយើងត្រូវតែយកគ្រឿងផ្សំទាំងពីរនេះលាយចូលគ្នាប៉ុន្តែយើងត្រូវតែដួសម្ដងបន្តិចហើយយើងកូរវាឲ្យសព្វចាំយើងដួសបន្ថែមទៀតត្រូវតែកូរម្សៅដោយរបៀបខ្ញុំកូរនេះទៅដើម្បីកុំឲ្យម្សៅរបស់យើងមានពពុះណាជាបន្ទាប់យើងត្រូវតែមានកូនថាសមួយហើយយើងដាក់กระดาษទ្រាប់ពីក្រោមអញ្ចឹងណាហើយយើងចាក់ម្សៅរបស់យើងចូលទៅហើយយើងត្រូវតែយកកូនវែកមកប៉ាតម្សៅយើងឲ្យបានរាបស្មើល្អលើកថាសគូស2ដងដើម្បីកុំឲ្យវាមានពពុះនំរបស់ខ្ញុំបានរួចរាល់ហើយខ្ញុំចាក់ដាក់ថាសខ្ញុំអាចយកវាទៅដុតបានខ្ញុំដុតវាក្នុងកម្ដៅ356 Fahrenheit ហើយប្រើរយៈពេល22នាទីទៅ25នាទីរបស់ខ្ញុំបានដាក់ដុតរួចហើយអញ្ចឹងខ្ញុំនឹងមកប្រាប់បងប្អូនពីរបៀបធ្វើ cream cheese សម្រាប់ប៉ាត់នៅលើនំរបស់យើងណាមុនដំបូងយើងត្រូវដាក់ពងទាពណ៌ក្រហមចំនួន5គ្រាប់ទឹកដោះគោខាប់ចំនួន1កំប៉ុងទឹកដោះគោស្រស់ចំនួន240ក្រាមម្សៅពោតចំនួន15ក្រាមទឹកក្លិនវ៉ានីឡា5ក្រាម
បើកភ្លើងចក្រានណាក្នុងកម្ដៅល្មមហើយយើងបន្តកូររហូតទាល់តែវាខាប់បានល្អជាបន្ទាប់យើងត្រូវដាក់ប៊ឺចំនួន10ក្រាម cheddar cheese ចំនួន120ក្រាមជាបន្ទាប់យើងត្រូវតែបិទភ្លើងចក្រានរបស់យើងប៉ុន្តែយើងត្រូវតែកូរ cheese របស់យើងឲ្យចូលរលាយបានល្អរបស់ខ្ញុំខ្ញុំបានលាយរួចរាល់ហើយអញ្ចឹងខ្ញុំនឹងយកវាទៅដាក់ក្នុងទូទឹកកកឲ្យវាត្រជាក់បន្តិចស្រួលរឹងពេលដែលយើងយកមកប៉ាត់នៅលើនំរបស់ខ្ញុំខ្ញុំបានដុតវាឆ្អិនហើយអញ្ចឹងយើងយកចេញមកយើងត្រូវតែទុកវាដោយឡែកឲ្យវាត្រជាក់សិនពេលដែលនំឆ្អិនណាយើងត្រូវតែលើកថាសនឹងផ្កាប់ដើម្បីយើងបកกระดาษនៅពីក្រោមនឹងចេញណាហើយយើងទុកវាមួយឡែកឥឡូវខ្ញុំនឹងមកប្រាប់បងប្អូនពីរបៀបប៉ាត់ cheese ហ្នឹងនៅលើនំយើងត្រូវតែកាត់នំរបស់យើងទៅជា2ចំណែកហើយយើងយកមួយចំណែកមកប៉ាត់ snow cheese យើងត្រូវតែដាក់ snow cheese ឲ្យល្មមហើយយើងត្រូវមានប្រទះមួយស្ដើងចឹងទៅដើម្បីយើងកូរ snow ហ្នឹងពីលើឲ្យវារលោងរាបស្មើជាបន្ទាប់យើងយកនំមួយចំណែកទៀតមកដាក់ពីលើហើយយើងត្រូវតែដាក់ snow ប៉ាតវារាបស្មើដូចនំរបស់យើងទី1ដែរកាត់នំគៀននឹងចាញ់ដើម្បីឲ្យនំរបស់ខ្ញុំមើលទៅរូបរាងស្អាតប៉ុន្តែតាមពិតបើសិនជាបងប្អូនធ្វើញ៉ាំបងប្អូនមិនបាច់កាត់ចាញ់ទេខ្ញុំកាត់នំរបស់ខ្ញុំទៅជា6ដុំតូចៗនំរបស់ខ្ញុំបានរួចរាល់ហើយខ្ញុំបានកាត់វាជាដុំតូចៗទៀតរសជាតិរបស់នំមួយនេះគឺថាសាច់នំពងទារបស់វារាងទន់ហើយវារាងស្វិតបន្តិចព្រោះថាយើងដាក់ឈីសហើយសម្រាប់រសជាតិរបស់វាគឺថាអត់ផ្អែមខ្លាំងទេបងប្អូនចង់បងប្អូនញ៉ាំទៅវាអត់ទ្រាំណាហើយយើងញ៉ាំជាមួយនឹងគ្រីមនៅពីលើគឺថារសជាតិវាឆ្ងាញ់មែនតើខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តពីវិធីធ្វើនំពងទា cheddar cheese មួយនេះរបស់ខ្ញុំជួបគ្នានៅវីដេអូបន្ទាប់ទៀតបាយបាយ